បាទសូមគ្រប់នឹងជម្រាបសួរដល់បងប្អូនសាជាថ្មីបាទថ្ងៃនេះខ្ញុំចង់នាំអារម្មណ៍បងប្អូនទៅមើលបងប្រុសអ្នកបាទគាត់ប្រកបជាលក្ខណៈអាជីវកម្មបងប្អូនបាទគាត់យកដៃចិត្តឡើងមកឆ្នៃធ្វើជាកបិតក្នុងខ្លួនថៃបាទអញ្ចឹងទៅតាមតាមជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបាទចុះបើថៃខ្ញុំទិញពីដៃអីគេដែរបងណាអូដៃចិត្តណាដល់ពេលជាប់យើងទិញពីអាដៃមុខអត្រាមនេះអាអផលអត្រាហ្នឹងមនេះបាទសូមគ្រប់នឹងជម្រាបសួរដល់បងប្អូនដែលតែងតាមដានរាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទថ្ងៃនេះបាទបងប្រុសគាត់ប្រកបជាលក្ខណៈអាជីវកម្មបាទដោយខ្លួនគាត់ផ្ទាល់តែម្ដងបាទគាត់ទិញលក្ខណៈជាផលត្រាក់បាទជាដីចទេសឡានយកមកកែច្នៃបាទធ្វើជាជាប់ធ្វើជាកបិតធ្វើជាពូថៅបាទបាទហើយក្នុងមួយថ្ងៃគាត់អាចធ្វើពូថៅបានបាទ 5-6 ដែរបាទគាត់មានសម្ភារៈរបស់គាត់ច្រើនមែនទែនបងប្អូនបាទមានតាំងពីញញួរសម្រាប់ដំបាទសម្រាប់កាច់សម្រាប់ពាត់បាទគ្រប់សពបែបយ៉ាងបាទមានតាំងពីកន្លែងដុតបាទមានកន្លែងសំលៀងបាទមានឧបករណ៍របស់គាត់បាទមានទៅឆាបម៉ូទ័រកាត់បាទមានគ្រប់សពបាទដើម្បីកែច្នៃពីជាទីឡានពីផលត្រាក់ទៅជាឧបករណ៍បាទប្រើប្រាស់បាទបាទហើយបើបងប្អូនចង់ជួយគាត់បាទជួយទិញគាត់បាទគាត់ធ្វើអាជីវកម្មនេះក្នុងខេត្តសៀមរាបបាទហើយទាំងការឆ្នៃឆ្នៃម៉ូតូបាទដែលវីដេអូមុនរបស់ខ្ញុំបាទបាទទាំងឆ្នៃយកជាកង់រថយន្តកង់ចាស់ចាស់ទៅធ្វើជាឡានជារថក្រោះហ្នឹងបាទគឺនៅក្នុងខេត្តសៀមរាបទាំងអស់ផងដែរបាទបាទហើយបើបងប្អូនមានចំណាប់អារម្មណ៍អាចមកជួយជីវគាត់ផងដែរបាទនេះហើយនេះគឺដែកម៉ូទ័រកាត់បាទគាត់សម្រាប់កាត់ដែកកាត់អីបាទពីព្រោះដែកវាធំធំបាទដែកផលត្រាក់ចន្ទះឡាននេះបាទព្រោះតែមានឧបករណ៍កាត់វាបាទបានស្រួលបាទយើងមិនអាចទៅយកអាណាដែកដៃអីទៅកាត់អីទេបាទយូរណាស់បាទបាទគាត់ឆ្នៃចេញមកជាកំបិតមុខ2បាទជាកណ្ដៀវច្រូតស្រូវបាទបាទគាត់ឆ្នៃមិនច្រើនមែនទេបងប្អូនបាទជាកំបិតតាំងតោបាទបាទហើយគាត់ជាបើកជាលក្ខណៈតូបតូចមួយបាទជាកំបិតខ្វែវបាទកំបិតខ្វែវបាទតាំងតោកំបិតខ្វែវកំបិតកន្ទួសបាទបាទលក្ខណៈជាជាប់ជីកបាទបាទច្រាមមែនតើបងប្អូនបាទគាត់ឆ្នៃបានច្រាមមែនតើបងប្អូនបាទមានទាំងវត្ថុបាទដងស្អាតមែនតើបងប្អូននេះបាទមានទាំងកបិតកន្ទួសបាទនោះគេហៅថាកបិតកន្ទួសបាទនេះមុខពូថៅបាទមានទាំងជាប់ជីកបាទមានទាំងប្រណោះបាទបាទគាត់ឆ្នៃបានច្រាមមែនតើបងប្អូនគាត់មិនអោយដែកនឹងខាតទេបាទគាត់ឆ្នៃឲ្យបានច្រើនបាទហើយគាត់បើកជាលក្ខណៈតូបទូចមួយបងប្អូនតូបទូចបាទបាទលក្ខណៈជួលគេជាលក្ខណៈតូបទូចបាទអត់មានជាងមានអីទេបាទបងប្អូនបាទនៅពេលដែលគាត់ចប់អាជីវកម្មរបស់គាត់រើយកទៅផ្ទះបាទបាទគាត់អត់លក្ខណៈតូបរបស់គាត់នឹងគឺអត់មានជាងសងខាងទេអញ្ចឹងគាត់មិនអាចទុកនៅនឹងបានទេបាទបាទនេះគឺជាជាប់បាទគាត់ឆ្នៃជាជាប់បាទមាននឹងជាប់កាត់ជាប់ជីកបាទបាទហើយគាត់ដាក់តាំងលក់នៅមុខកន្លែងរបស់គាត់ហ្នឹងបាទនៅជាប់ខ្នល់ហ្នឹងបាទបាទហើយក្នុងមួយថ្ងៃគាត់ធ្វើបានបាននេះលេខគាត់បងប្អូនបាទបាទអាចទំនាក់ទំនងមកបានបាទបាទហើយពិសេសពិសាមិនតែបងប្អូនបាទបាទហើយបងប្អូនគាត់ហើយនឹងគាត់ក៏ជា fan របស់ខ្ញុំដែរបាទគាត់គឺជាមួយកាត់សក់របស់ខ្ញុំផងដែរបាទបាទនេះគាត់អង្គុយសំលៀងបាទសំលៀងបន្ថែមបាទបាទក៏មានប្រដាប់កន្លែងសំលៀងបាទអង្គុយសំលៀងក៏មានកន្លែងទឹកបាទមានកន្លែងសម្រាប់ដុតដែកបាទដុតដែកឲ្យក្តៅបាទដើម្បីដំបាទដំដែកបាទដុតឲ្យក្តៅដើម្បីដំឲ្យចេញជារៀងដែកបាទបាទហើយគាត់ធ្វើបានមួយថ្ងៃ5 6បាទធម្មតាទេបាទគាត់ហិតខមមែនតើបងប្អូនបាទអញ្ចឹងពេលវេលាដ៏មានតម្លៃបាទសូមអរគុណដល់បងប្អូនដែលតែងតែតាមដានរាល់វីដេអូរបស់ខ្ញុំបាទផងដែរហើយខ្ញុំនឹងយកវីដេអូថ្មីៗប្លែកៗសម្រាប់ចែកជូនបងប្អូនផងដែរបាទសូមអរគុណសូមជម្រាបលាបាទ